លោកលីម៉ៅប្រធានស្ថានីយ៍ជញ្ជីងថ្លឹងរថយន្តផ្លូវជាតិលេខ5នៅចំណុចភូមិពុកឆ្មាឃុំអន្លង់វិលស្រុកសង្កែខេត្តបាត់ដំបងគៀបយកលុយពីក្រុមឈ្មួញដឹកជញ្ជូនទាំងយប់ទាំងថ្ងៃមិនញញើតអ្វីទាំងអស់អាងខនងប្រធានមន្ទីរសាធារណការខេត្តបាត់ដំបងប្រភពពីក្រុមអ្នករកស៊ីដឹកទំនិញឆ្លងកាត់ផ្លូវជាតិលេខ5តែងតែរអ៊ូរទាំអំពីករណីមន្ត្រីដែលប្រចាំការនៅស្ថានីយ៍ថ្លឹងរថយន្តនៅចំណុចផ្លូវជាតិលេខ5ថាលោកលីម៉ៅប្រធានស្ថានីយ៍ជញ្ជីងថ្លឹងរថយន្តផ្លូវជាតិលេខ5នៅចំណុចភូមិពុកឆ្មាឃុំអន្លង់វិលស្រុកសង្កែខេត្តបាត់ដំបងថាជញ្ជីងថ្លឹងរថយន្តនេះប្រែក្លាយទៅជាជញ្ជីងថ្លឹងលុយតាមរបៀបពុករលួយទោះបីជាមិនលើសទម្ងន់ក៏មន្ត្រីនៅស្ថានីយ៍ជញ្ជីងថ្លឹងរថយន្តដែលប្រចាំការនៅទីនោះសំលុយថ្លៃបាយទឹកនិងកាហ្វេផងដែរវាប្រែក្លាយទៅជាទម្លាប់គួរឲ្យស្អប់ខ្ពើមក្រុមឈ្មួញតូចធំដឹកទំនិញឆ្លងកាត់ស្ថានីយ៍ជញ្ជីងបានឲ្យដឹងទៀតថាលើសទម្ងន់ឬមិនលើសទម្ងន់ក៏តម្រូវឲ្យបង់លុយតាមការកំណត់មិនគួរណាលោកព្រួញរដ្ឋាប្រធានមន្ទីរសាធារណការនិងដឹកជញ្ជូនខេត្តបាត់ដំបងបណ្ដាច់បណ្ដោយឲ្យប្រធានស្ថានីយ៍ជញ្ជីងថ្លឹងរថយន្តធ្វើអ្វីតាមតែអំពើចិត្តនោះទេក្រុមឈ្មួញអ្នករកស៊ីដឹកទំនិញបើកបររថយន្តភ័យច្រើនបានព្យាយាមគេចវាងតាមផ្លូវផ្សេងពីព្រោះតែមន្ត្រីនៅប្រចាំការនៅស្ថានីយ៍មួយនេះទារលុយច្រើនពេកបើទោះបីមានការលើសទម្ងន់បន្តិចបន្តួចក៏ដោយជាងនេះទៅទៀតបើទោះបីជាមិនលើសទម្ងន់ក៏មិនត្រូវហាមាត់លោកដៃសុំលុយថ្លៃបាយទឹកកាហ្វេប្រចាំថ្ងៃនោះដែរព្រោះអ្នករកស៊ីដឹកទំនិញទទួលស្គាល់ថាការដឹកទំនិញវាអាចមានលើសទម្ងន់បន្តិចបន្តួចប៉ុន្តែមិនដល់ថ្នាក់រាប់តោននោះទេរីឯពួកមន្ត្រីដែលប្រចាំការនៅស្ថានីយ៍ថ្លឹងរថយន្តនេះបន់ឲ្យតែមានរថយន្តដឹកលើសទម្ងន់ដើម្បីសង្កត់កយកលុយតែប៉ុណ្ណោះរឿងពួកមន្ត្រីនៅស្ថានីយ៍ថ្លឹងរថយន្តនេះពិតជាបង្កឲ្យមានការក្តៅក្រហាយដល់អ្នករកស៊ីដឹកទំនិញនានាហើយជាពិសេសពួកអ្នកដឹកទំនិញមួយចំនួនឆ្លៀតឱកាសវាងផ្លូវដែលបណ្ដាលឲ្យផ្លូវដទៃទៀតនិងស្ពានខូចខាតជាបន្តបន្ទាប់ផងដែរបញ្ហានេះហើយក្រុមអ្នកបើកបររថយន្តនិងឈ្មួញរកស៊ីដឹកទំនិញតូចធំក៏សូមសំណូមពរទៅដល់ឯកឧត្តមពេងពូនីរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនព្រមទាំងលោកសេងឈួនរដ្ឋលេខាធិការក្រសួងនិងជាអនុប្រធានគណៈកម្មាធិការសម្រាប់សម្រួលជញ្ជីងថ្លឹងរថយន្តចល័តទូទាំងប្រទេសជាពិសេសទៅទៀតលោកសុកលូអភិបាលនៃគណៈអភិបាលខេត្តបាត់ដំបងមិនគួរបណ្ដេតបណ្ដោយឲ្យប្រធានស្ថានីយ៍ជញ្ជីងថ្លឹងរថយន្តនេះឈ្មោះលីម៉ៅជាប្រធានជញ្ជីងផ្លូវជាតិលេខ5និងបកពួកមន្ត្រីនៅចំណុចភូមិពុកឆ្មាឃុំអន្លង់វិលស្រុកសង្កែខេត្តបាត់ដំបងប្រែក្លាយជាជញ្ជីងថ្លឹងលុយតាមរបៀបជិះសេះលែងដៃនោះទេ